Video test ជាមួយនឹងម៉ាស៊ីនមូសក់អីវ៉ាន់ភ្ញៀវ free order អានេះគឺខ្ញុំអត់ទាន់បានតេស្តទេគឺទិញមកហើយ unboxing ហើយឥឡូវត្រូវតេស្តជូនភ្ញៀវអានេះម៉ាស៊ីននេះមានក្បាលផ្លុំមានក្បាលលមូរួញមានជាមួយនឹងក្បាលនេះរបៀបដូចក្រាស់សិតលមូអញ្ចឹងណាសាកសិនបាច់នេះសិនបាទអូដាក់ក្បាលវាសិនសម្រាប់ម៉ាស៊ីននេះគឺយើងផ្លុំខ្លួនឯងទៅនឹងមែនតើឧទាហរណ៍ដូចខ្ញុំបង្ហាញនៅក្នុងវីដេអូនេះអញ្ចឹងពេលដែលខ្ញុំដាក់ផ្លុំបែបនេះទម្រង់បែបនេះពេលដែលយើងកាន់អាម៉ាស៊ីនផ្លុំធម្មតាវាអត់ធ្វើអាក្បាលដងវាកងុកគឺពិបាកមែនតើយើងកាន់ផ្លុំខ្លួនឯងហ្នឹងគឺដៃយើងឆ្កងខ្លាំងមែនតើពិបាកប៉ុន្តែនៅពេលដែលប្រើជាមួយនឹងម៉ាស៊ីនដែលមានក្បាលដែលយើងអាចបត់វាកងុករៀងកែងអញ្ចឹងបានណាគឺងាយស្រួលមែនតើពេលដែលយើងចង់ធ្វើម៉ូដសក់មកអីខ្លួនឯងណាចាគឺយើងផ្លុំយើងលមូយើងអីខ្លួនឯងគឺងាយស្រួលមែនតើហើយសម្រាប់ម៉ាស៊ីនហ្នឹងគឺកម្ដៅវាគឺអាចមានកម្រិត low medium high ចាហើយសម្រាប់កម្លាំងខ្យល់វាក៏អញ្ចឹងដែរមានជាមួយនឹង low medium high អីដូចគ្នាអញ្ចឹងដែរគឺងាយស្រួលហើយក្នុងហ្នឹងអានេះគឺក្រាស់ហ្នឹងគឺសម្រាប់គេសិតលមូវិញអញ្ចឹងណាហើយសម្រាប់សក់ខ្ញុំខ្លីហើយមុខថ្មិញក្រាស់នឹងធំដល់អញ្ចឹងវាអត់សូវលមូបានហើយណាមួយខ្ញុំធ្វើតែមួយផ្លែតែដឹងថាម៉ាស៊ីនហ្នឹងវាដើរឬក៏មិនដើរខ្ញុំអត់បានដាក់កម្ដៅឬក៏អត់បានអីខ្លាំងឯដល់អញ្ចឹងទៅក៏វាក៏អត់ចេញម៉ូដមកអីស្អាតដែរតែសារយើងអត់មានពេលហើយយើងធ្វើវីដេអូខ្លីៗគ្រាន់តែថាតេស្ត product ហ្នឹងជូនភ្ញៀវតែប៉ុណ្្នឹងឯងអានេះគឺសម្រាប់ដងលមូរួនអាហ្នឹងគឺមានក្បាលពីរក្បាលមួយសម្រាប់ខាងឆ្វេងក្បាលមួយសម្រាប់ខាងស្ដាំហើយសម្រាប់មួយក្បាលដែលនៅក្នុងប្រអប់ដូចផ្កាឈូករីកហ្នឹងអាហ្នឹងគឺសម្រាប់សក់រួញណាចានៅពេលដែលគាត់មួយទឹកឲ្យហៅសក់គាត់នៅតែទឹកហ្នឹងគាត់អាចយកហ្នឹងទៅផ្លុំទៅដើម្បីសម្ងួតសក់គាត់ហើយឃើញសក់គាត់ហ្នឹងចេញភ្លីរួញមកវាស្អាតអញ្ចឹងហើយសម្រាប់ម៉ាស៊ីនហ្នឹងគឺយើងអាចប្រើបានខ្យល់ក្ដៅខ្យល់ត្រជាក់យើងអាចផ្លុំជាមួយនឹងខ្យល់ត្រជាក់ឬមួយក៏យើងអាចលមូសក់អញ្ចឹងពេលដែលសក់យើងនៅសើមក៏យើងអាចផ្លុំវាជាលមូបានដែរគឺមុខងារម៉ាស៊ីនហ្នឹងហើយជាមួយនឹងអាម៉ាស៊ីនម៉ាកដៃសុនណាគឺគេធ្វើដូចគ្នាអញ្ចឹង